ខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មានក្នុងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គមយូធូបទាំងអស់ជាទីគោរពប្រវត្តិថ្ងៃនេះដែរខ្ញុំបាទបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបានដែលមានចំណងជើងថាមេខ្យល់ពីរនាក់ប្តីប្រពន្ធត្រូវអស់លក្ខណៈកំពុងធ្វើសកម្មភាពជាក់ស្ដែង ក៏គឺនៅខេត្តបាត់ដំបងបាទកងទ័ពតាមព្រំដែនចាប់បានមេខ្យល់ប្តីប្រពន្ធចំនួន2នាក់ដែលធ្វើសកម្មភាពយ៉ាងសកម្មបាទក្នុងការនាំពលករឆ្លងដែនខុសច្បាប់ត្រូវបានកម្លាំងវរៈសេនាតូចលេខ533កងពលតូចថ្មើរជើងលេខ51ឃាត់ខ្លួនបាន ការឃាត់ខ្លួនមេខ្យល់ទាំងពីរនាក់ខាងលើនេះធ្វើឡើងកាលពីថ្ងៃទី4ខែឧសភាឆ្នាំ2021បាទខណៈពេលដែលពួកគេកំពុងតែដឹកនាំពលករឆ្លងដែនទៅប្រទេសថៃចំនួន 10 នាក់បាទក្នុងនោះប្រុសចំនួន5នាក់ស្រីចំនួន4នាក់និងកុមារចំនួន 1 នាក់បាទត្រង់ចំណុចភូមិសាស្ត្រស្ពាន 3 ភូមិអូអន្លុកបាទឃុំតាសែនស្រុកកំរៀងខេត្តបាត់ដំបង លោកអនុសេនីយ៍ត្រៃរ៉េនដិនមេបញ្ជាការរងកងអនុសេនាធំទី 3 វរៈសេនាតូច 533 កងពលតូចថ្មើរជើងលេខ 53 បានរាយការណ៍ថាដោយអនុវត្តតាមបទបញ្ជាមេបញ្ជាការតាមឋានានុក្រមលោកបានដឹកនាំកម្លាំងល្បាត 24 ម៉ោងលើ 24 ម៉ោងបានដោយប្រដូវវេនគ្នា សហការជាមួយកម្លាំងប៉ូលីសការពារព្រំដែនគោកលេខ 819 និងកម្លាំងផ្នែកសឹករងគម្រៀងតុបស្កាត់ការឆ្លងដែនខុសច្បាប់និងមេរោគឆ្លងរីករាលដាលនៃជំងឺ COVID-19 មិនឲ្យចូលទៅក្នុងសហគមន៍បាទជាក់ស្ដែងនៅម៉ោង 7 ព្រឹកថ្ងៃទី 4ខែឧសភាឆ្នាំ 2021 បាទគណៈដែលលោកកំពុងតែដឹកនាំកម្លាំងដើរល្បាត ក៏ប្រទះឃើញបាទមេខ្យល់ប្តីប្រពន្ធពីរនាក់បំរុងនាំពលករឆ្លងដែនទៅប្រទេសថៃបាទលោកក៏បានចាប់ខ្លួនតែម្ដងរួចបញ្ជូនទៅឲ្យអធិការដ្ឋាននគរបាលស្រុកកំរៀងចាត់ការតាមផ្លូវច្បាប់សូមបញ្ជាក់ថាមេខ្យល់ទាំងពីរនាក់ដែលត្រូវបានចាប់ខ្លួនខាងលើក្នុងនោះម្នាក់ឈ្មោះភោគភឿន ហៅនាងបាទភេទស្រីអាយុ38ឆ្នាំរស់នៅភូមិភ្នំតូចឃុំពេជ្រចិន្តាស្រុកភ្នំប្រឹកខេត្តបាត់ដំបងបាទនិងម្នាក់ទៀតឈ្មោះសៅធីភេទប្រុសអាយុ30ឆ្នាំទីលំនៅមិនពិតប្រាកដបាទបច្ចុប្បន្នពួកគេកំពុងត្រូវបានឃុំខ្លួនដើម្បីសួរចម្លើយនៅអធិការដ្ឋាននគរបាលស្រុកកំរៀង ចំណែកឯពលករទាំង10នាក់បាទត្រូវបានបញ្ជូនទៅធ្វើចតាល័យសាក់ចំនួន 14 ថ្ងៃនៅមណ្ឌលចតាល័យសាក់ស្រុកកំរៀងខេត្តបាត់ដំបងបាទបានចាំសមត្ថកិច្ចរបស់យើងបានបាទឃាត់ខ្លួនមេខ្យល់ប្តីប្រពន្ធពីរនាក់បាទដែលនាំពលករបាទឆ្លងដែនខុសច្បាប់ទៅប្រទេសថៃបាទហើយត្រូវបានកម្លាំងសមត្ថកិច្ចរបស់យើងចាប់បាន អរគុណចំពោះការតាមដានទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទក៏សូមមេត្តាជួយចុច Like Share ចុច Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗចំណេះដឹងថ្មីៗជាបន្តបន្ទាប់ជារៀងរាល់ថ្ងៃពី Channel របស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមគោរពលា